សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺមានមុខពិសេសមួយបាទឆាគ្រឿងត្រីដៃជាមួយម្រះព្រៅមើលក្បាលវីដេអូទៅគឺដឹងហើយមានម្រះព្រៅមានដែកដីម្ទេសដែងល្មៀតអីទៅហើយយើងបុកគ្រឿងបុកយើបុកយើមើលទៅដៃគឺដឹងញាប់បុកបុកអាខ្ទាតវិញទាំងអស់ដាក់មកគ្រឿងសគ្រឿងអីខ្លះទៅដើម្បីឲ្យវាកាត់ជាតិឆ្អាបទៀតហើយនេះគ្រឿងសម្រះព្រៅច្រើនបងប្អូនមកជ្រែងទៅពេលដាក់ទៅបន្តិចដែរមិនម្ទេសបែរដាក់ទេសដាក់ទៅ4គ្រាប់រួចហើយអត់សូវប៉ិនហូបផលឡាទេសលាងទឹកលាងអីហើយកាច់ដាក់យើដាក់យើហ្មងមិនបាច់ទៅហាន់អីទេនំយូរឆាប់ចប់យើងបុកម្ទេសបុកអីវាមកចូលគ្នាទៅមិនហូបទាបងប្អូនឃើញបុកយើបុកយើវាយរាយវិញហ្នឹងគឺលាងទឹកលាងអីស្អាតហើយគ្រាន់ថាវាបុកទៅស្ទៀនយើងដុសទុកវាម្ដុំមកដើម្បីយើងទៅបុកតែដីម្ដងតែដីក៏មកទៅបុកម៉ត់ពេកបុកម៉ត់ពេកវាឡើងខាប់វិញហ្នឹងចឹងបុកមកមើលមកមើលចុងតែដីចុងឲ្យដាក់ម្ដងបុកតែដីបុកអីកន្លែងឃើញមើលមើលអ្នកប្រាប់គេថាបុកអីបុកអីព្រោះលើកទី1ខ្ញុំធ្វើម្ហូបដុសតែដីឲ្យដាក់មកចឹងមកពីណាចេះធ្វើម្ហូបអីមើលវីដេអូហ្នឹងបងប្អូនរៀនតាមចំខ្ញុំចង់ធ្វើអាជីពលើកទី1អាជីពទី1បុកហើយហើយយើងដុសដាក់វាម្ដុំយើងមកកុំដុសចាក់ចោលដុសចាក់ចោលអត់បានហូបទេដុសដុសជុងរ៉ែក្ដុកតែចេះដល់នេះបុកអីឲ្យហើយអស់ហើយវាចូលគ្មានបញ្ហាអីដែរហើយយើងដុសដល់ម្ដុំយើងរើសទៅវិញឥឡូវចាក់ខ្លាញ់មកអូក្លិចដួងគម្រើបទៀតដាក់ខ្លាញ់ថាថ្មីថ្មីពេកបួគម្រើបវីដេអូនេះយើងសូមទៀតបងប្អូនមើលថាខ្ទះមើលទៅវិញឆាវហើយកុំមើលអីផ្សេងយើងចុកចាក់ចុកចាក់ខ្លាញ់ឲ្យវាល្អពេញខ្ទះអញ្ចឹងមកឲ្យវាល្អផ្លាញមកកុំឲ្យវាជាប់ដល់ពេលយើងដាក់គ្រឿងនេះកុំឲ្យវាជាប់បើវាល្អផ្លាញអញ្ចឹងវាអត់ជាប់ទេហើយយើងចាក់ចាក់គ្រឿងគឺយើងបុកយើងដាក់អាកលខៃអីយើងមុនហ្នឹងមកទៅមកដាក់ចុកចាក់ចាក់ដាក់តែដីបហើយហ្នឹងយើងកោតិចតិចមកមើលតែវាខាប់គ្មានទឹកគ្មានអីជឿដាក់ខ្លាញ់ដាក់ខ្លាញ់ច្រើនវាល្ងើនយើងដាក់ទឹកទឹកគ្ងដាក់តែកន្លះពែងដាក់កន្លះពែងគីឡូគិតថាវាមកល្មើមើលដល់ពេលកោកោកោកហ្នឹងចាក់បហើយណាចាក់បហើយទៅហ្មងទៅបើថាវាកោកកោកោទៅមិនសូវវិញចិត្តទេប៉ុណ្ណឹងទឹកប៉ុណ្ណឹងមើលកាមេរ៉ាបន្តិចសិនមើលថតអ្នកថតវាចង់លេបទៅមាត់សាមស្រាយកោចុះកោឡើងកោចុះកោឡើងមិនដឹងថាទាញគ្រឿងមកដាក់តែតដាក់មកកោថាថ្មីចឹងផ្លែជីបតែប៉ុណ្្នឹងបងប្អូនយើងគេធ្វើមិនសូវឲ្យអស់ក្បាច់ទេយើងដាក់ស្ករមកលព្រាមកលព្រាស្ទើថែមមកលព្រាទៀតមកមានអីពិបាកចិត្តយើងដាក់ទៅហូបកើកើតយើងចេះធ្វើមាត់ឲ្យឆ្ងាញ់ឆ្ងាញ់ទៅយើងអ្នកហូបខ្លួនឯងយើងអ្នកបច្ចេកមកលព្រាដែរមកមើលគ្រឿងឡើងលឿងស្អោកគ្រឿងវិញខ្យងដាក់មកលព្រាទៀតមកមានអីពិបាកមុខមកលព្រាមុខមកលព្រាមកឆ្ងាញ់យកតាមអស់ហើយខ្ញុំធ្វើមាត់ឆ្ងាញ់ឆ្ងាញ់បងប្អូនមានតែហូបផងហ្នឹងទឹកត្រីចាក់យើចាក់យើទៅនឹងមកលព្រាទេព្រោះវាហូរឡើងពេញក្នុងទឹកត្រីមកអំពើក៏5 6លព្រាហ្នឹងទឹកត្រីយើងកោអីចឹងមើលតែគ្រឿងយើងឆ្អិនហ្នឹងទៅចាំយើងដាក់ត្រីក្រោយតែគ្រឿងយើងវាមិនទាន់អង្គពុះហ្នឹងឆ្អិនហើយហើយវាឈ្ងុយគ្រឿងហ្នឹងចាក់តែតែចូលត្រីហ្នឹងត្រីត្រីស្រែបងប្អូនជឿទេបងប្អូនត្រីស្រែត្រីធម្មជាតិយើងឥឡូវយើងចុកចាក់ចុកចាក់ចុកចាក់ចឹងមកមួយតាណាវាឆ្ងាញ់យើងមកអស់យើងចុកចាក់ចុកចាក់ចឹងឲ្យវាទ្រោមសាច់ត្រីតិចមកមើលតែវាចិត្តឆ្អិនហ្នឹងដាក់ម្រះព្រៅចូលអីពិបាកក៏តែឆាគ្រឿងត្រីដែរយូរម្រះព្រៅស៊ីផុយកូនបងឆាគ្រឿងមកអែមយើងចុកចាក់វាញាប់តិចមកឲ្យបាច់សាច់ខ្ទីអស់ទៅវិញមកហូបលេងកើតហើយដាក់បហើយសំតិចទួចមួយអាមន់ក្រោយពីរក្រហមក្រហមនោះបានឲ្យយកមកឆាហើយជាឆ្ងាញ់ជាងផ្សេងតែដល់វាយើងភ្លក់ស្ទើរឲ្យវិញដឹងមើលទៅសាថ្មី ញ៉ែជាតិអែមចោកចាក់មកទៀតតអស់ចិត្តយកចានមកដុសហេដំបងថាយកចានមកដុសដល់ពេលចុះឡើងចុះឡើងលុយតអស់ចិត្តអញដឹងចង់ភ្លក់ផ្សារទៀតមកទៅលក់ផ្សារទៀតលក់សាច់ម្ដងសិនហ្នឹងអត់លក់នេះអត់លក់ទឹកហើយបងប្អូនវាដេកយករឹងឃ្លានហ្នឹងការបានស៊ីទេមើលទៅចាននេះមកពីរតម្រូវទុកឲ្យវាមួយចានដួសខ្លួនឯងមួយចានបើថាមិនចង់ទេវាមិនព្រមទេមួយដងកូនបើស្ដេចកោប្រចាំផ្ទះបានកូនបើមួយគ្រាន់កោឆ្ងាញ់លក់ចានអាចានធំទុកឲ្យវាដាក់វាមួយចានទៅមើលដួសខ្លួនឯងបងប្អូនមើលវីដេអូនឹងហើយឃ្លានហ្មងមួយដល់បញ្ចូលសលេងមកវីដេអូនឹងហើយបញ្ចូលសលេងក៏ឃ្លានលៀបទៅមាត់សាមសាបញ្ចូលសលេងតែតែតែថ្មីទ្រាំទ្រាំទៅព្រោះអីហូបអស់ហើយអាពេលបញ្ចូលសលេងនោះដួសដាក់ពីរចានទេមកមួយចានទុកឲ្យបងឥឡូវដល់យើងញ៉ាំបងប្អូនដល់គ្នាញ៉ាំអស់គ្នាតោះមើលមាត់មើលជាតិទេបងប្អូនប៉ុណ្ណឹងមិនថាមិនសូវជាតិទេមកហូបម្ដងតែខ្ញុំអង្គុយមើលម្ដងតាមថាជាតិជាតិតែតែមើលខ្ញុំចូលចិត្តខ្ញុំចូលចិត្តក្បាលច្រើនជាងសាច់វាខ្លួនឯងព្រួយក្បាលវាអត់បានជក់ជាតិចុយខ្ញុំដាក់កាមេរ៉ាមួយមើលតែមាត់ឆ្ងាញ់គ្មានក្តីសុខជាងបានហូបបានពិសាទេនិយាយទៅពិសានិយាយទុំត្រូវដល់ដាក់យើដាក់យើមើលវីដេអូក្រោយឆាគ្រឿងលៀសមកមកទៅខែហ្នឹងនៅបឹងសបោលៀសយកលៀសមកឆាគ្រឿងមកទៅមើលវាមានរសជាតិហ្នឹងណាស្របទៅឆាធម្មតាយកលៀសមកឆាគ្រឿងមកនិយាយចង់ចន្លោះឆាអត់ហ៊ានបត់ទៀតអាវីដេអូឆាគ្រឿងតែដៃមកចេញឆាគ្រឿងលៀសណាឆ្កុយបាយមួយចានតែដៃឆាគ្រឿងមួយចានមានអីនឹងដែរមានក្តីសុខដែរមានឆ្កែនៅក្រៅពីក្បាលទៀតឆ្កែហ្នឹងឲ្យឃើញកាលមុននេះខ្ញុំអង្គុយហូបបាយហូបអីហ្នឹងមកកេះតដាក់វាទៅវាព្រើបហ្នឹងវាកេះរហូតឥឡូវបើឆាឆ្អឹងដាក់ឆ្កែញ៉ាំទៅយើងអង្គុយហូបធម្មតាធម្មតាតែញ៉ាំឲ្យអីទេគឺមកជីបជីបទៅហើយអ្នកមើលលេបទាំងមាត់ទេព្រោះអ្នកភ្ជាប់សលេងលេបទាំងមាត់កើកើបងលេងជក់ក្បាលត្រីមួយជាតិហ្នឹងឆ្ងាញ់ណាស់បងប្អូនណាចូលសលេងតាលេបទាំងមាត់បតានេះបាយបតាមើលទេសភាពមើលអីបតាទៅខ្លះទៅមើលអ្នកខាងក្រោយខាងអីយើងខ្លះទៅលោកលេបទាំងមាត់លេបអីយើងខ្លះមើលអាខ្មៅមើលអីទៅខ្មៅហាមាត់ការបោះអញទេទៅហើយវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេបងប្អូនសូមអរគុណសូមជម្រាបលាបាយបាយបិទកុំភ្លេច follow និង subscribe អ្នកបងប្អូន។